ចូលនឹងចាំខ្នងនេះបើតាពេលបាជាពលរដ្ឋចូលនឹងចាំខ្នងបានគេនឹងគិតថាគេរឿងបាជាពលរដ្ឋនឹងអាចពាក់ព័ន្ធការផ្លាស់ទីឬបាជាជនក្រុមហ៊ុននេះនឹងអីមួយឆ្នាំមួយឆ្នាំតោះឲ្យមែនទេតិចណានិយាយពីពលដូចអាសាលាការទៅហៅថាងាប់មកទៅរៀនខ្លួនហើយខ្ញុំឆ្ងល់មេបាជាមកណាហើយបាជាពលរដ្ឋមានគិតចូលលោកឡើងមានអីខ្ញុំមានលុយយីហើយឥឡូវចេះបួនហៅមេណាឥឡូវមេមួយណាបាជាទីខ្លួនឯងតាមខ្ញុំឲ្យបានអត់ទៀតហើយបាយតែខ្លាចដូនតាក៏គេក៏ហៅតែកាន់បាយណាកាន់តែឯងប្រឆាតាមគាត់
អ្ហ៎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 អ